អាយ៉ដាំបដិទ្ធសភាជាឧបនាយករដ្ឋមន្ត្រីសុកអានទទួលជួបពិភាក្សាការងារជាមួយអនុរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាអាយ៉ដាំបដិទ្ធសភាជាសុកអានឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីបានទទួលជួបពិភាក្សាការងារជាមួយអាយ៉ដាំសានចៃស៊ីងអនុរដ្ឋមន្ត្រីក្រសួងការបរទេសឥណ្ឌាកាលពីព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2011នៅទីស្តីការគណៈរដ្ឋមន្ត្រី ន <Ce> ៅក្នុងជំន -ah ួបពិភាក្សាការងាររវាងអាយដាមសានចៃស៊ីងបានមានប្រសាសន៍ថារដ្ឋាភិបាលឥណ្ឌាបានថ្លែងអំណរគុណចំពោះរាជរដ្ឋាភិបាលកម្ពុជាដែលបានដើតតួនាទីដ៏សំខាន់ជាអ្នកសមរម្យសម្រួលចំពោះកិច្ចការអាស៊ាននិងឥណ្ឌាហើយរដ្ឋាភិបាលឥណ្ឌាបានកំណត់ថានៅឆ្នាំ2012ខាងមុខនេះក្នុងឱកាសដែលប្រទេសកម្ពុជាធ្វើជាប្រធាននៃកិច្ចប្រជុំកម្ពុជាអាស៊ានឥណ្ឌាបានត្រៀមរៀបចំប្រពုតិវិយអបអរសាទរ គូបថ្ងៃទំលាក់តំណងរវាងប្រជាជាតិអាស៊ាននិងឥណ្ឌាហើយរដ្ឋាភិបាលឥណ្ឌាសង្ឃឹមថាតំលាក់តំណងរវាងឥណ្ឌានិងសហគមន៍អាស៊ាននឹងកាន់តែមានភាពល្អប្រសើរឡើងថែមទៀតបន្ទាប់ពីការធ្វើស្មារតីកម្មផ្លូវគោកនៅក្នុងតំបន់រុចរលដើម្បីបង្កកភាពងាយស្រួលក្នុងការដឹកជញ្ជូននិងដោះដូរពាណិជ្ជកម្មអាយ៉ាដមបដិសិទ្ធិជាសុកអានមានប្រសាសន៍ថា ក្នុងសហគមន៍ប្រជាជាតិអាស៊ានកំពុងជំរុញនឹងស្វែងរកដំណោះស្រាយអំពីគម្លាតរវាងប្រទេសអាស៊ានអ្នកមាននិងប្រទេសអាស៊ានដែលមានការអភិវឌ្ឍតិចតួចដែលជាទិសដៅសំខាន់សម្រាប់សេដ្ឋកិច្ចសហគមន៍អាស៊ានដើម្បីឲ្យមានសន្ទុះការឡើងលើផ្នែកពាណិជ្ជកម្មរបស់ខ្លួនជាមួយនឹងបណ្ដាប្រទេសដែលជាដៃគូអភិវឌ្ឍផ្សេងៗនៅក្រៅតំបន់ឲ្យកាន់តែមានភាពទូលំទូលាយថែមទៀត